បាទខ្ញុំបាទសូមលំអរកាយគោរពនិងជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទខ្ញុំបាទសូមស្វាគមន៍សាជាថ្មីមកកាន់បាទ Channel ខ្មែរ History ដែលជា Channel ចែកមែកនៅព័ត៌មានបាទតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរប្រវត្តិបុគ្គល3រួមទាំងបាទ Electronic និង Smartphone បាទថ្ងៃនេះគឺខ្ញុំនឹងចែករំលែកអំពីព័ត៌មាន Electronic និង Smartphone ដែលនិយាយអំពី Vivo S10 Pro បាទអញ្ចឹង smartphone ចំនួនថ្មីបាទ Vivo S10 Pro ដែលបំពាក់ sensor កាមេរ៉ាទំហំ108 megapixel នឹងប្រកាសចេញនៅថ្ងៃទី15ខែកក្កដាឆ្នាំ2021ខាងមុខនេះហើយបាទមានប្រភពព័ត៌មានជាច្រើនបាននិយាយថាក្រុមហ៊ុន Vivo ត្រៀមប្រកាសចេញនៅទូរស័ព្ទឆ្លាតចំនួនថ្មីគឺ Vivo S10 series នៅទីផ្សារប្រទេសចិនក្នុងខែកក្កដានេះហើយឥឡូវនេះក្រុមហ៊ុន Vivo ក៏បានបញ្ជាក់ថាខ្លួននឹងប្រកាសចេញនៅ Vivo S10 series នៅថ្ងៃទី15ខែកក្កដាខាងមុខនេះនៅក្នុងទីផ្សារប្រទេសចិនសមាជិកក្រុមតារាចម្រៀងកូរ៉េ Blackpink កញ្ញា Lisa ដែលជាតារាតំណាង model Vivo S7 និង S9 នឹងត្រូវធ្វើជាតំណាងផ្សព្វផ្សាយសម្រាប់ model S10 series ផងដែរនៅលើផ្ទាំងផ្សព្វផ្សាយគេឃើញមានអក្សរជាភាសាចិនស្ថិតនៅផ្នែកខាងក្រោមផ្នែកខាងស្ដាំដែលបង្ហាញថា Vivo S10 Pro បាទផងដែរកាលពីចំនួន S9 series មានចំនួន2 model គឺ Vivo S9e និង S9 ដែលប្រើបន្ទះ chip MediaTek Dimensity 820និង Dimensity 1100ដូចនេះសម្រាប់ចំនួន S10 series ក៏នឹងមាន2 model ដូចគ្នាដែរគឺ S10 និង S10 Pro បាទVivo S10 Pro ទំនងជា model ស្នងតំណែងបន្តពី Vivo S9 ហើយបើតាមប្រភពព័ត៌មានបាននិយាយថា S10 Pro គឺជាទូរស័ព្ទឆ្លាតដំបូងរបស់ Vivo ដែលបំពាក់នៅ sensor កាមេរ៉ាទំហំ108 megapixel ហើយនៅលើរូបភាពក្នុងផ្ទាំងផ្សព្វផ្សាយក៏បានបង្ហាញដែរថា Vivo S10 Pro គឺមានបំពាក់នៅ sensor កាមេរ៉ាក្រោយចំនួន3គ្រាប់ដែលជាកាមេរ៉ាមួយបាទដែលកាមេរ៉ាមួយគ្រាប់ធំខាងលើមានទំហំ108 megapixel ចំណែកបន្ទះអេក្រង់វិញគឺនឹងមានទំហំ 6.44 អ៊ីនគមត្រូលនៅកម្រិតបង្ហាញគឺ Full HD+ ជាមួយនឹង Refresh Rate គឺ 90Hz នឹងមានឆកធំបង្កប់នៅកាមេរ៉ា selfie ចំនួន2គ្រាប់ទំហំ44 megapixel ដូចចំនួន S9 ដែរបាទបន្ថែមពីនេះ Vivo S10 Pro នឹងប្រើបន្ទះ MediaTek Dimensity 1100មាន RAM ជម្រើសទំហំ 8GB រហូតដល់ 12GB ជាប្រភេទ LPDDR4X ទូរស័ព្ទឆ្លាតចំនួនថ្មីនេះនឹងមានអង្គផ្ទុកទិន្នន័យគឺ 128GB ដល់ 256GB ប្រភេទ US S3.1 ហើយនឹងគ្រប់គ្រងបច្ចេកវិទ្យាសាកថ្មកម្លាំង 44W Vivo S10 Pro ក៏នឹងមានបច្ចេកវិទ្យា Scan ក្រយ៉ៅដៃក្រោមអេក្រង់បាទដំឡើងមកជាមួយប្រតិបត្តិការ Android 11ស្រោបផ្ទៃមុខកម្មវិធីប្រើដោយ OriginOS 1.0 UI ចេញពីប្រអប់ស្រាប់និងមានមុខងារ NFC ផងដែរបាទប្រិមត្តទូទាំងអ្នកជននិងមិត្តភក្តិអរគ្នាជាទីគោរពនិងជាទីរាប់អាននេះគឺជាព័ត៌មានដែលតកតងទៅនឹង Vivo បាទ S10 Pro បាទសូមអរគុណដល់មិត្តភក្តិអរគ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់មកទស្សនាកំសាន្តតកតងទៅនឹងបាទព័ត៌មានដែលនិយាយពី smartphone Vivo S10 Pro បាទខ្ញុំបាទក៏សូមធ្វើការខន្តីអ្នកភ័យទោសពីសំណាក់ប្រិយមិត្តទូទាំងជននិងមិត្តភក្តិអរគ្នាប្រសិនបើមានកន្លែងណាខុសឆ្គងឬក៏មិនសមរម្យសូមអធ្យាស្រ័យឲ្យខ្ញុំបាទផងដែរហើយសូមធ្វើការបំពេញបន្ថែមដោយ comment ខាងក្រោមវីដេអូសម្រាប់គណៈពិធីខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអរគ្នាជួបប្រទះតែក្តីសុខសេចក្តីចម្រើនរកទទួលរៀនបានជាពិសេសគឺមានសំណាងល្អគ្រប់គ្រប់គ្នាបាទសូមអរគុណច្រើន